កើតមកជាគូជាប្រយោជន៍ដល់មនុស្សសត្វគ្រប់រូបទាំងអស់គ្រាន់តែថាយើងពេលខ្លះទៅបានឃើញពីប្រយោជន៍សារៈនៃវត្ថុទាំងអស់ហ្នឹងដោយតែនាំគ្នាសប្បាយរស់នៅជាមួយនឹងរឿងដែលគេបង្កើតរឿងដែលគេបំភាន់ហើយក៏ភ្លេចពីការពិតទៅតាមពិតទៅការពិតមានណាតែដឹងជាងយើងទាំងអស់គ្នាខ្លួនយើងនោះដល់ពីព្រះសពញ្ញត្តិញាណទៅរងញាណណាដែលតែដឹងឥតទេឥតទោះនោះមានទេតែបដឹងទីខ្លួនយើងនោះអាស្រ័យតលតែយើងខ្លួនយើងជាអ្នកដឹងជាអ្នកភពសពនៅវត្ថុគួវត្ថុប្រគួហើយសម្គាល់ដឹងថាសពនឹងទុកកុំប្រើជីវិតនឹងទៅកំណត់សពនឹងទុកអាស្រ័យនឹងមាត់អ្នកដតីអាស្រ័យនៅនឹងពាក្យសសើរពាក្យនិន្ទាឲ្យសន្មតថាទាំងអស់នោះជាសពនឹងទុករបស់យើងនោះមិនមែនទេធម្មតាសុខនឹងទុក្ខស្ថិតនៅលើខ្លួនយើងជាម្ចាស់ដែលយើងជាអ្នកដឹងបើមិនតែយើងអត់បានដឹងពីខ្លួនឯងទេផ្ញើសេចក្តីសុខដីទុក្ខរបស់យើងទៅនៅលើពាក្យសសើរពាក្យនិន្ទាការមានយោការបាត់យោការមានលៀបការបាត់លៀបការស្អប់ការស្រឡាញ់នឹងទេសុខនឹងទុក្ខនឹងទេយើងពីមជ្ឈិតទៅមជ្ឈិតទៅរស់នៅផ្ញើវាសនាតែនឹងមាត់អ្នកដតីនឹងវាមិនបានចំណេញអីប្រយោជន៍ដល់យើងទេព្រោះតែមនុស្សភាសារបស់មនុស្សកើតឡើងព្រោះអព្យាកតាធម៌ខ្លះព្រោះសេចក្តីចំណែនខ្លះព្រោះភាពមោហៈបិទបាំងគ្របសង្កត់ខ្លះជាពិសេសភាសាប្រកបដោយកិលេសនឹងទៅតែម្ដងមែនញ៉ាំការបទោសឲ្យកើតឡើងសដីសោកមានប្រុសពាកសម្ដីតកោះបោះបោកហើយកើតចិត្តទុកអសំពីវរាឲ្យគ្នាគ្នាច្រើនជាតិច្រើនអសង្ខ័យមើលដោយកាលជាទេវតនដំបងឡើយមានតែជាសត្រូវអីនឹងព្រះដំណាមពភៈគ្រាន់តែរឿងទិញអេបចាយមុនក្រោយហើយមានភាពស្មោះត្រង់និងមិនមានភាពស្មោះត្រង់ទៅកើតជាពេលវេលាគ្នាសំដោយវិចារហ្នឹងថាកើតជាណាណាសំជាសត្រូវសំនៅបំផ្លាញឯងគ្រប់គ្រប់ជាតិដោយវិចារប៉ុណ្ណឹងទេវតតតាមបទុសរាយព្រះបរមពោធិសត្វមកគ្រប់គ្រប់ជាតិហើយដល់តែពេលតាមបទុមកជាតិចុងក្រោយបានកើតជាបងថ្លៃនៃព្រះបរមពោធិសត្វហើយនៅទៅបទូសគ្នានឹងព្រះបរមពោធិសត្វទៀតហើយរហូតដល់ព្រះអង្គបានត្រាស់ជាព្រះរាមាពភៈហើយទៅតាមបទូសព្រះរាមាពភៈទៀតចុងក្រោយមានអីស្លាប់ខ្លួនទៅទៅទេហើយចុះទៅក្នុងអវជ័យមហានរោរងទុក្ខទល់ដល់សពថ្ងៃនឹងដៃខាងឆ្វេងទៅជាប់ជាមួយនឹងជញ្ជាំងលោហៈក្ដៅហ្នឹងត្រឹមកដៃទៅដៃខាងស្ដាំហ្នឹងជាប់ជាមួយនឹងជញ្ជាំងលោហៈក្ដៅត្រឹមកដៃទៅ
ខាងក្បាលហ្នឹងជាប់ជាមួយជញ្ជាំងលោហៈក្តៅត្រឹមថ្ងាសតែហើយកជើងហ្នឹងគឺតាលិចទៅត្រឹមជញ្ជាំងក្នុងជញ្ជាំងលោហៈក្តៅហ្នឹងត្រឹមខ្មងជង្គង់តែហើយត្រូវរំពេងស្រួចនឹងធ្លាក់ពីលើធ្លុះពីក្រោមមកលើធ្លុះពីលើមកក្រោមពីឆ្វេងពីស្ដាំបុកទៅមុខទៅក្រោយហើយរងនឹងរាប់ម៉ឺនសែនឆ្នាំក្នុងរក់នឹងបាននឹកឃើញថាអកុសលកម្មបើកើតឡើងនោះកាលណាចុះទៅអបាយភូមិបានឃើញពីគុណតម្លៃនៃការកើតជាមនុស្សតែដល់តែបានកំណើជាមនុស្សអត្តភាពជាមនុស្សហើយប្រើអត្តភាពជាមនុស្សឲ្យស្ថិតនៅក្នុងអកុសលច្រើនបែបច្រើនយ៉ាងមើលតែសពថ្ងៃយើងរឿងពិតមកកណោមនុស្សមិននាំគ្នាសិក្សាស្រាវជ្រាវឬក៏សម្គាល់នាំគ្នាប្តីផ្ដួលតែរឿងមិនពិតហ្នឹងរឿងមិនពិតដែលវាកើតឡើងព្រោះអកុសលកម្មហើយសបាយត្រេកអរមួយរឿងមិនពិតនឹងហូរហែអញ្ចឹងទៅហើយក៏នាំបាបនាំពៀនាំវិរៈឲ្យដល់គ្នាគ្នាមិនចេះចប់ចេះហើយអីចឹងទៅចាំមិនសូមឲ្យយើងធ្វើយ៉ាងម៉េចជាមនុស្សហ្នឹងមានអត្ថន័យច្រើនហើយប្រើសច្ចៈវេចាឲ្យច្រើនជាងផសរោះវេចាវិចាគ្រោតគ្រាតពាក្យសម្ដីតកោះបោះបោកជេរតិចផ្ដាសាទាំងអស់នោះអត់មានផលចំណេញអីមកទេរឿងទាំងអស់នោះវាដុតបានដល់ខ្លួនឯងទេវាដុតអ្នកដតីមានចិត្តនឹងថឹងហើយវាដុតមិនបានទេរឿងទាំងអស់នោះបើទោះតែដុតបានក៏ត្រូវពៀវិរៈនឹងឲ្យមកគ្រប់ជាតិគ្រប់ភពនឹងរកតែពេលដោះស្រាយក្នុងវត្តដ៏សង្សារនឹងមិនងាយនឹងរួចណារឿងដែលយើងទាំងអស់គ្នាចាញ់នៅក្នុងកិលេសខ្លួនឯងចាញ់ជាមួយនឹងទោសៈភាពក្តៅក្រហាយដែលកើតឡើងពីខ្លួនឯងហើយមានសង្កល់ថារឿងទាំងអស់នោះត្រឹមត្រូវតែវាមិនមែនត្រឹមត្រូវទេរឿងទាំងអស់នោះក៏កំពុងដុតយើងឯតាយើងគិតមើលកើតជាមនុស្សនៅក្តៅក្រហាយរោរៀលប៉ុណ្ណឹងទៅហើយយកតម្រាំតែអវិបាករបស់កម្មនឹងញ៉ាំងអវជ័យញ៉ាំងនរោប្រែតដេរឆានសុរកាយបាយភូមិឲ្យវកើតឡើងទៀតទៅវក្តៅរោរៀលនឹងប៉ុណ្ណាទៅអញ្ចឹងបានសូមឲ្យយើងទាំងឡាយនឹងធ្វើម៉េចនាំគ្នារស់នៅកបដោយសន្តិភាពផ្លូវចិត្តនឹងមែនទេរត់តើបើមិនមានសន្តិភាពផ្លូវចិត្តទេមនុស្សមានភាពតកោះបោះបោកទៀតចំអល់សោកសង្រេងទុកកន្តិញឥតមានថ្ងៃដែលកែប្រែទេដូចខ្ញុំកណាអាត្មាភាពរាល់ថ្ងៃអត់មានសេចក្តីសោកពីណាអំពីការសរសើរការនិន្ទាអីអត់មានទេព្រោះឃើញនៅរឿងទាំងអស់នោះវាមិនពិតមានអីដែលត្រូវយើងយកមកក្តៅក្រហាយយកមកណែឈឺឆ្អែលទុកដាក់ក្នុងខ្លួនអីចឹងទៅដូចមួយរយៈហ្នឹងឃើញក្រោយពីខ្ញុំកណ្ដាលអាត្មាមកពីធម្មយាត្រាព្រំដែនវិញទៅឃើញណែមានរឿងអីម្ដងម្រាស់ផ្សេងផ្សេងហូហែអញ្ចឹងទៅ
តាមពិតទៅរឿងទាំងអស់កើតឡើងពីអ្នកគេមិនសប្បាយចិត្តទេណាវាចេះតែធ្វើទៅហើយបើធ្វើហើយបានសប្បាយចិត្តក៏វាឲ្យគេធ្វើទៅយើងមានទៅណែទៅហាមឃាត់គេណាបានមនុស្សមានចិត្តខុសគ្នាប៉ុន្តែយើងកុំតែបីមានសេចក្តីសោកក្នុងនោះរឿងវាមិនពិតណារឿងរំពិតយើងណែដឹងជាតែសោកសំរែងបានអីមកវិញពីខ្ញុំកណាចេះតែស្ងៀមទៅរោនឹកថារឿងរំពិតចំទេដូចរឿងនេះគេអីខ្ញុំកណាលឺពីគេមកដែរទេថាអីតែរឿងកាត់អីស្អីចូលដីគេនោះណាតែមនុស្សចេះតែឆោតទៅទេធម្មតាតែធ្វើធម្មយាត្រាទៅមិនម្នាក់ពីរអីច្រើនច្រើនគ្នាណាហើយតែកាលណាច្រើនគ្នាធម្មតាបកូលព្រំដែនស្វេភៀកគីតបោះហើយមកចម្រៀងបោះយើងមកចម្រៀងបោះគេហើយខ្ញុំកណាចេះបរំមនុស្សទៅច្រើនពេកតែកាលណាចូលទៅឆ្លងទៅដីគេច្រើនទៅក្រែងលោតាហានគេអីមិនសប្បាយចិត្តណាចេះតែហាមទៅតែយើងកុំណប់នេះចូលដីគេច្រើនពេកជ្រៅពេកប្រយ័ត្នតែទាហានគេអីមិនសប្បាយចិត្តអីចឹងទៅនេះក៏នៅឃើញតែមើលឯណាយកទូរស័ព្ទមកមើលតែឥឡូវហ្នឹងយើងកំពុងតែនៅតាណាហ្នឹងតែទូរស័ព្ទវាប្រហែលថាយើងនៅហួសហាដីខ្មែរណាវាចូលទៅដីលាវបន្តិចផងយើងបានស្មានថាណយើងចង់ចូលរបស់គេបន្តិចផងហើយចង់ចូលហ្នឹងគឺថាមនុស្សដែលកំពុងឈរហ្នឹងណាចង់ចូលទៅដីគេហ្នឹងមិនមែនបង្គោលទេអារឿងបង្គោលវានៅដល់បង្គោលឯណោះទៅតែយើងមិនទៅចោតចាអីរឿងបង្គោលតែក្រណតាហាមមនុស្សកុំឲ្យដើរផុតបកគលជ្រៅពេកគេនៅវាចូលដីគេធម្មតាទៅចូលដីគេគេមិនរស់រឿងយើងមិនសះគេបងយើងសះខ្មែរហើយយើងទៅមើលលាវផងតែអញ្ចឹងមនុស្សមានតែត្រូវអីរឿងហ្នឹងមើលឃើញដែរតែសត្វតែរឿងដែលមនុស្សត្រេកអរជាមួយរឿងមិនពិតហើយក៏ក្តៅក្រហាយមួយរឿងមិនពិតអញ្ចឹងដែរអីខ្លះទៅក៏ថាទេព្រះអង្គគេឲ្យទៅមើលទៅព្រំដែននេះមើលទៅចាំបាច់ទៅវិញញ៉ៃរឿងខាតរឿងចំណេញទេរឿងខាតរឿងចំណេញនោះមិនដែលវិញញ៉ៃទេដីខ្មែរយើងវាមិនដែលចំណេញពីណាមកតាំងពីប៉ុនមហានគរមកទល់សពថ្ងៃហ្នឹងបរាំងគូសវាឲ្យប៉ុណ្ណឹងថែប៉ុណ្ណឹងឲ្យទៅគង់ទៅរឿងខាតរឿងចំណេញនោះមិនបាច់និយាយទេវាដឹងតែខាតមកតាំងពីអើយមកហើយព្រោះមិនដែលចេះចំណេញទេមិនដែលគេទុកឲ្យប៉ុណ្ណាយើងមើលតែប៉ុណ្ណឹងទៅប៉ុន្តែយើងហាមតែគ្នាយើងកុំអោយណែដើរចូលដីគេណែទូរស័ព្ទវាបង្ហាញថាយើងពេលហ្នឹងកំពុងនៅក្នុងដីគេអញ្ចឹងខ្ញុំកណាក៏ថាណយើងចង់ចូលគេបន្តិចផងចង់ចូលហ្នឹងគឺមនុស្សហ៎មិនមែនបកគលទេអញ្ចឹងហើយប៉ុន្តែកើតជារឿងឆ្លោះគ្នាអញ្ចឹងដែរក្រោយមកទៀតចឹងទៅស្ងាត់ស្ងប់ទៅកើតរឿងខ្មោចចូលឯណាដែលស្ទឹងត្រែងរឿងនៅស្ទឹងត្រែងហ្នឹងតាមពិតស្រុកថាឡាបរិវត្តហ្នឹងសាលាហ្នឹងខ្មោចចូលអញ្ចឹងមក3ខែហើយកូនសិស្សនៅសាលាហ្នឹងនោះថ្ងៃម្នាក់ពីរនាក់ថ្ងៃម្នាក់ពីរនាក់អញ្ចឹងដែរដល់ថ្ងៃហ្នឹងចៃដន្យអីទៅធម្មយាត្រាយើងក៏ធ្វើដំណើរដល់កន្លែងហ្នឹងវាត្រូវជួបជាពុទ្ធបរិស័ទនៅនឹងតំណឹងតំណឹងហ្នឹងវាជាប់បរិវេណប្រាសាទបកគោប្រាសាទបកគោហ្នឹងនៅជាប់សាលារៀនហ្នឹងខ្ញុំកណាអាត្មាភិមអញ្ជើញមុនទៅដល់ជាមួយនឹងក្រុមការងារក៏គាត់បានអញ្ជើញទៅដល់ហ្នឹងទៅ
ឃើញសាលាហ្នឹងហើយក៏មិនមាត់មិនកោឲ្យទេនៅឃើញតែចាំខ្សឹបប្រាប់នាយកសាលាឲ្យធ្វើពិធីអញ្ចេះអញ្ចេះទៅបានវាឈប់ចឹងហើយជាមួយនឹងអាជ្ញាធរដែនដីស្វាយសុកស្វាយខេតអីក្នុងខេតស្ទឹងត្រែងហ្នឹងដល់ប្រាប់កិច្ចការហ្នឹងបែបតែប្រាប់ទៅចំចំណុចរសើបខុសខ្មោចហ្នឹងផងក៏មិនដឹងប្រាប់ទៅបើសពថ្ងៃចូលតែ2 3នាក់ទេដល់ថ្ងៃហ្នឹងបើតែចិត្តបៃសបុកផងក៏មិនដឹងនាំទៅចូលចិត្ត20នាក់ហ្នឹងដល់ចូលចិត្ត20នាក់ហ្នឹងទៅក៏ណែចាក់ពិបាលខេតលោកប្រាប់ថាប្រគុណម្ចាស់មុនចេញទៅព្រោះឃើញលោកនឹងគេរៀបចំប្រអាក់ដំណើរប្រគុណម្ចាស់កុំឲ្យធ្វើដំណើរបានទៅមុខទៀតទៀតហ្នឹងណាអាត្មាលោកប្រាប់អៃដាមមកបាក់ខែទីចេះថាអាស្ទឹងត្រែងថាអៃដាមអើយចូលមែនហ្នឹងណាមិនមែនចូលលេងទេខ្មោចហ្នឹងមកមែនតែនតែឲ្យប្រមូលអស់មកបើចូលប្រហែលណាប្រមូលមកជិត20ជិត20ក្មេងស្រីស្រីហ្នឹងអញ្ញាធរហ្នឹងអៃដាមមកបាក់ខែក៏លោកប្រាប់ថាកុំថតអីទុកកិច្ចយុសឲ្យក្មេងស្រីស្រីកុំមកុំហ្នឹងផងណាគ្នាគេនៅខ្មាស់គេកុំថតកុំប្រហោះអីអឺឯខ្មោចនោះក៏វាចូលទៅតាមបលិះចាប់ព្រងពភាទៅពេអឹមអីខ្លះដែរថ្មថាបលែងមកបលែងខ្មោចនោះវាចូលមកសិនឲ្យរាប់ចំនួនសិនប្រមាណតើទៅចូលមកអស់ទៅក៏ហៅមកចិត្តម្នាក់មួយម្នាក់មួយហ្នឹងក៏ចេញអស់ទៅទេតើទៅចេញអស់បានថ្មចេញមកខេតព្រះវិហារតហើយហ្នឹងប្រហែលជាម៉ោង7:07បានខ្មោចនោះវាចេញអស់ចិត្ត20នាក់នោះបើតាមទៅប្រមូលអស់ចេញឲ្យយោអាយាយនឹងមកដល់ក៏ហើយទៅក៏ចេញទៅចេញអស់ទៅជួបហើយក៏ចេញអស់ទៅអញ្ចឹងទៅក៏ធ្វើដំណើរទៅព្រះវិហារដល់ព្រះវិហារម៉ោង12យប់ទៅដល់លំវែងទៅសឹងឯងលំវែងហ្នឹងថ្ងៃហ្នឹងណែម៉ោង1ជាងហ្នឹងអញ្ចឹងទៅដំណើរវែងឆ្ងាយ6ថ្ងៃ12ខែបាន6ថ្ងៃ12ខែដែលបងប្អូនជាពលរដ្ឋយើងនៅតាមព្រំដែនជាង81,000នាក់ណាបានជួបតាំងពីកំពង់ចាមទៅរហូតមកបញ្ចប់ដំណើរធម្មយាត្រានៅនឹងណែខេត្តពោធិ៍សាត់អញ្ចឹងទៅហូរហែអញ្ចឹងទៅអញ្ចឹងបានថារឿងទាំងឡាយទាំងពួងសេចក្តីពិតយ៉ាងហ្នឹងហើយយើងដូចឈឺឆ្អែតអីជាមួយរឿងមិនពិតហ្នឹងតែរឿងមិនពិតលើលោកហ្នឹងវាមានច្រើនបែបច្រើនយ៉ាងណាធម្មតាយើងទៅរត់តាមរឿងមិនពិតហ្នឹងមិនទាន់ទេគាត់ថារឿងពិតមិនពិតផលអ្នកដតីនេះណាយើងដេញជើងគេមិនទាន់ទេរឿងដែលគេបង្កើតឡើងរឿងដែលគេចង់ឲ្យយើងបែកបាក់សាមគ្គីគ្នាឆ្លោះប្រទាំងប្រទេសពាក្យសេចក្តីរឿងខ្មែរខ្មែរហ្នឹងគឺថាមិនទេរឿងទាំងអស់អសត្វតែគេបង្កើតដើម្បីឲ្យខ្ញុំកណ្ដាលស្មារតីទៅប្រទាំងប្រទេសពាក្យសម្ដីជាមួយអស់លោកអ្នកពុទ្ធបរិស័ទហើយជាពិសេសជាមួយខ្មែរយើងជន់រួមជាតិហ្នឹងហើយបើខ្ញុំកណ្ដាលស្មារតីដឹងថានោះវាជាបិច្ចកលរបស់គេបង្កើតឲ្យយើងប្រទាំងប្រទេសគ្នាហើយយើងទៅប្រទាំងប្រទេសគ្នាទៀតវាព្រឹកតែហែកហួរជាតិយើងនោះឲ្យវាខ្ទេចខ្ទីញោមញីដូចតែគេចង់បានដល់ណាចាំបាននឹកឃើញតែទេមិនឆ្លើយមិនតបមិនអីទេតាមដំណើរទៅព្រោះលោកទាំងឡាយចាំទុកណាបុព្វបុរសឈាមឈាមជាខ្មែរយើងណាសុខចិត្តឲ្យគេកាត់ក្បាលសុខចិត្តបង្ហូរឈាម
ដើម្បីដោះដូរឲ្យទៅប្រទេសជាតិបានសុខសន្តិភាពស្ថិរភាពហើយយើងគ្រាន់តែទ្រាំឲ្យគេជេរមួយម៉ាត់ពីរម៉ាត់ដោះដូរឲ្យសុខទេសវាសាមត្រានោះគេជេរទៅមានតែខាតអីមិនអញ្ចឹងឥឡូវយើងមើលមកវឹកមុនមើលដែលយើងចេះតែជឿរឿងគេប្រឌិតថាសុខទេសកាត់ដីកាត់អីយើងមិនជឿគេជឿគេយើងមិនចង់ធ្វើឲ្យសុខទេសយើងចលាចលខ្លះនៅចង់ដុតបំផ្លាញអាគារចង់កំទេចនេះកំទេចនោះអីអញ្ចឹងទៅព្រោះតែហេតុថាស្រុកទេសជឿទៅលើតកាត់ដីដល់ទៅពេលយើងក៏អត់មានបាត់ទឹកបាត់ដីអីគេទុកបរាំងទុកឲ្យយើងប៉ុណ្ណាយើងថែតែប៉ុណ្្នឹងទៅទៀមទៀមមកវិញក៏អត់បានដែរព្រោះដីសពថ្ងៃយើងជាទៀតដែលសាមនាំគ្នាមកនៅកដាលកដាលតាមព្រំដែននៅតលីចណាហើយយើងក៏អត់នាំនេះចង់ទៅនៅយ៉ាងវិតលីតលីណាអញ្ចឹងឲ្យតយើងទៅចែកគ្នាជួយនៅតាមព្រំដែននៃច្រើនទៅហើយថែប៉ុណ្ណឹងឲ្យទៅគង់ទៅធ្វើម៉េចឲ្យទៅជាតិយើងវាបានសុខសន្តិភាពស្ថិរភាពកុំមានសង្គ្រាមណែអ្នកដែលកើតមិនទាន់ស្រុកទេសចលាចលចេះតែថាសង្គ្រាមនឹងវាស្រួលហើយនាំនេះចង់កើតសង្គ្រាមចង់អីចឹងទៅប៉ុន្តែដល់កើតមែនតែនទេដឹងអ្នកណាស្លាប់អ្នកណារស់ទេពិបាកណាស់ហើយលីគេជឿរត់មិនស្រួលទេលោកទាំងឡាយគ្រប់គ្នាយើងមើលសង្គ្រាមសប្តាហ៍ថ្ងៃប្រទេសធំធំនៅកំពុងធ្វើសង្គ្រាមនឹងមើលមានតែស្រួលអីអ្នកណាមានពេលទៅរកទទួលទានលោកដោអីទំនិញទិញចូលអីខាតសក់គ្រប់បែបយ៉ាងហើយប្រទេសយើងមិនទាន់ទៅកើតប្រទេសអ្នកមានទេណាប្រទេសយើងនៅមានកម្រិតដល់ហើយហ្នឹងអញ្ចឹងហើយយើងនាំគ្នាបតិចប្រអាក់ទៀតវារឹតតែយើងនឹងសោកសៅទៅទៀតដែរអញ្ចឹងបានធ្វើម៉េចសូមឲ្យជនរួមជាតិបងប្អូនខ្មែរគ្រប់រូបហ្នឹងមានចិត្តអធន់និងខ្ពស់ហើយមានវិចារណញ្ញាណក្រែងលោតែយើងធ្លាក់ក្នុងអបាយកលដែលគេរៀបចំទៅធ្វើឲ្យយើងបែកបាក់គ្នាឈ្លោះប្រកែកគ្នាហើយហងទៅជាក្អែកក្អែកទៅជាហងរំកើតដែររាជសីទៅជាកូនជ្រូកកូនជ្រូកទៅជារាជសីរំកើតដែរនឹងឲ្យនាគទៅជាពស់ផលិតពស់ផលិតទៅជានាគរំកើតដែរហើយយើងសពថ្ងៃអត់ជឿអ្នកអ្នកឃើញនេះច្រើនតែជឿអ្នកថាដល់អ្នកថារឿងថាមាត់វាមានលបងអីចេះថាទៅរឿងមកចាអាមទៅថាឲ្យបានមួយគីឡូក៏ទៅបានមិនអញ្ចឹងណោះនឹងហើយប៉ុន្តែដល់តែរឿងពិតបើថាមហាត់គឺវាមហាត់ហ្នឹងអ្នកឃើញគឺថាមហាត់គឺថាមហាត់ហ្នឹងបងគាត់មិនចេះថា2ហាត់3ហាត់ទេប៉ុន្តែអ្នកមិនឃើញចេះតែថាតែមួយគីឡូ2គីឡូអីចឹងទេអញ្ចឹងចាអន្តែរឿងមកទឹករឿងមកទឹកទេចេះតែនាំនេះថាកើតបាន100គីឡូដីអីចឹងទេចាំមិនថាគ្រប់យ៉ាងទាំងអស់នៅលើវិចារណញ្ញាណតែយើងមិនមានវិចារណញ្ញាណថាចេះតែបារម្ភបារម្ភថាទេបើក្រណសម័យកាលយើងនៅសប្តាហ៍ថ្ងៃហ្នឹងមនុស្សខ្មែរយើងនិយាយលែងចង់ស្ដាប់គ្នាដែរហើយដល់តែនិយាយលែងចង់ស្ដាប់គ្នាទៅហើយចុះអានេះអន្តឹងកើតម
ួយថ្ងៃម្សិលមិញឬក៏នៅក្នុងពោះឡាយឬក៏មួយឆ្នាំពីរឆ្នាំ7ឆ្នាំនោះទៅធំឡើងអនាគតរស់ក្នុងសង្គមបែបណាទៅបើសិនតែយើងជាជនជាតិខ្មែរនាំគ្នាលែងចេះប្រើក្រមសីលធម៌សុជីវធម៌ក្នុងការដោះស្រាយវិភាគវែកញែកអីចឹងទៅហើយពេលខ្លះការវែកញែកមិនត្រូវទេខុសពីការពិតហ្នឹងខុសស្រឡះទៅបងខុសស្រឡះហ្នឹងបងហើយជួនកាលបណ្ឌិតទៅទៀតណាអ្នកវែកញែកមិនដែរដល់តែបណ្ឌិតក៏ដោយដល់តែវែកញែកពីរឿងខុសការពិតហើយចប់ហើយអាហ្នឹងបានពពាក្យបុរាណនោះថាបណ្ឌិតល្ងងប៉ុណ្ណឹងរៀះល្ងងប៉ុណ្ណាទៅទៀតនាំគ្នាគិតមើលមើលអាហ្នឹងយ៉ាងព្រោះថារឿងពិតគឺថាសក្តីពិតគឺថាពិតយ៉ាងណាមកប្រកែកបានហាមបង្កើតអីទេប៉ុន្តែភាពពិតនៅតែភាពពិតចេះពេលវេលាអ្នកប្រសោតភាពពិតហើយភាពពិតវាអ្នកបញ្ជាក់ភាពពិតរបស់វាហ្នឹងពុំមានទៅយករឿងកំដែលយើងនឹកឃើញថាត្រង់ដែលយើងឮហើយថាកំដែលយើងមើលហើយថាទេអាហ្នឹងគឺថាចប់ហើយហើយកិច្ចការងារក៏ដោយរឿងស្អីក៏ដោយត្រូវការភាពប្រកបប្រជាណាព្រោះយើងខ្វះភាពប្រកបប្រជាទេនាំគ្នាទៅទៅចោងទៅចាមតាមតែកិច្ចាតាមតែកញ្ញាហ្នឹងងប់ហើយប្រទេសជាតិយើងលែងមានសម្ដាប់ធ្នាប់ហើយនឹងហើយយើងស្អប់ស្រឡាញ់យ៉ាងម៉េចទុកក្នុងចិត្តបើគេថាស្អប់កុំឲ្យបាញ់ស្រឡាញ់កុំឲ្យខ្ចីនោះណាបុរាណលោកទុកមិនដើទុកពាកហ្នឹងឲ្យយើងមិនដែរអស់ស្អប់អ្នកណាក៏ដោយទុកក្នុងខ្លួននៅហ្នឹងហើយមិនទៅបញ្ចេញអីទេព្រោះអត់បានចំណេញអីវិញទេវាបង្កើតសត្រូវកាន់តែច្រើនឡើងតើកាន់ណាសត្រូវកាន់តែច្រើនឡើងយើងកាន់តែបន្ទុះសារាយអីកាន់តែក្តៅក្រហាយសន្តិសុខខ្លួនយើងក៏កាន់តែបាថ្ងៃក្រោយទៅមានការត្រូវទៅទងសត្រូវវិញទងឡើងបានមកគេដឹងថាយើងស្អប់គេទៅហើយនៅនឹងអញ្ចឹងដូចអ្នកស្រុកខ្លះស្អប់មេភូមិអញ្ចឹងណាស្អប់ហើយជេរមេភូមិដល់ថ្ងៃត្រូវសញ្ញេប្លង់ដីឲ្យមេភូមិសញ្ញេមេភូមិអត់សញ្ញេឲ្យទៅនៅមកពីអីស្អប់ហើយដឹងបើស្អប់ក៏ស្អប់ទៅទុកទៅក្នុងចិត្តដឹងថ្ងៃណាត្រូវព្រើគាត់ព្រើតែមានបបាអីណោះឯបុរាណនោះថាស្អប់ក៏មកបាញ់ហើយស្រឡាញ់ក៏មកខ្ចីរឿងខ្ចីនេះមួយខ្ចីអីក៏ដោយមួយថ្ងៃទេបើមានមួយថ្ងៃគាត់ចាំតែបើខ្ចីយើងគាត់ចាំស្អែកហ្នឹងបានបាត់នៅគាត់វាអត់មានមួយថ្ងៃទេហើយទៅទុកយូរទៅមួយថ្ងៃកើតមួយឆ្នាំឆ្នាំកើតពីរឆ្នាំមើលមុខគ្នាលែងត្រូវតែមកអាហ្នឹងបកកើតទៅត្រូវទៀតឆ្លាញ់គ្នាអស់វិជ្ជាហ្នឹងកើតទៅត្រូវអញ្ចឹងបានតែរឿងខ្លះព្រោះតែការពិតមិនពិតច្រឡំគ្នាមួយរឿងមិនពិតហ្នឹងនោះចូលចិត្តតែឆ្លោះគ្នាអីហូហែអញ្ចឹងទៅស្មារតីខ្លះអស់សំណាយខ្លះអាណិតខ្លះអញ្ចឹងទៅសំណាយសំណាយត្រង់ថាមនុស្សដែលបង្កើតរឿងមិនពិតគាត់កំពុងតែសប្បាយជាមួយរឿងមិនពិតហើយគាត់ចេះតែដើរចោលទៅថាអូនោះបោកប្រាស់នោះកុហកនោះកំភាន់នោះជាតួជាអីប៉ុន្តែតាមពិតទៅគាត់កំពុងតែបង្កើតរឿងមិនពិតហើយសប្បាយជាមួយរឿងមិនពិតហ្នឹងដែរហើយអ្នកដែលកំពុងតែចាញ់បបាយកលនោគុំជាមួយរឿងមិនពិតហ្នឹងដែរក៏នាំគ្នាឆោងឆាងតាមរឿងមិនពិតហ្នឹងដែរអហោដល់ណែកើជារឿងជារាវដែលមានមិនចេះចប់មិនចេះហើយពេលខ្លះទេយើងអភ័ព្វចឹងដែរគាត់ដោយសារពជាពលរដ្ឋយើងមិនមែនថាជាមនុស្សអាក្រក់ទេគ្រប់គ្នានឹងសឹកតែមនុស្សល្អ
ប៉ុន្តែអ្វីដែលថ្មមិនល្អគឺថាការពេកពេកដែលការខ្វះគិតខ្វះការពិចារណាទៅលើលោកនឹងនរណាទៅស្អប់ផែនដីខ្លួនឯងនោះនរណាទៅស្អប់ជាតិសាសន៍ខ្លួនឯងប៉ុន្តែពេលខ្លះទៅយើងវាមោបាំងទៅឬក៏ថាចាញ់ការអូទាញរបស់គេទៅទៅយើងនឹងស្ថិតនៅក្នុងភាពក្តៅក្រហាយហើយមើលមុខគ្នាមិនយល់អញ្ចឹងបានដែរក្នុងបទពងសាវតាខ្មែរភាគ1ណាឥឡូវគេសូត្រតែបទក្រោយមកទេបទថ្មីមកបទ1ទៀតនោះគេលែងសូត្រណាបទនោះក្តុយបទនោះចង់បញ្ជាក់ថាណែខ្មែរអើយចូលចាំជាក់ថាគ្មានបរទេសណាអាចស្រាយបញ្ហាសិលធម៌បានមានតែខ្លួនយើងព្យាយាមតាំងចិត្តមេតាសណ្ដានកុនលងធរព្រំវិហារបានជាតិយើងសុខសាន្តអំណាចនៃកម្ពុជាបានន័យថារឿងសិលធម៌របស់ខ្មែរនេះមិនអាចយកបរទេសណាយកមកលុបដៃបានទេបោះស្រាយមិនចេញទេក្រៅតែពីខ្មែរយើងណែជាអ្នកដែលដោះស្រាយគ្នាយើងគឺចាប់ផ្ដើមពីខ្លួនយើងនឹងចាស់ទុំប្រើសុជីវធម៌ជាមួយនឹងជំក្មេងជំទង់ក្មេងជំទង់ប្រើសុជីវធម៌ពាក្យសម្ដីជាមួយក្មេងកុមារាកុមារីក្មេងកុមារាកុមារីប្រើពាក្យអាមល្ហែមទន់ភ្លន់ជាមួយនឹងក្មេងតូចតូចអញ្ចឹងបានការប្រើពាក្យផ្អែមល្ហែមទន់ភ្លន់នឹងវាវិលចុះវិលឡើងមកធ្វើឲ្យសង្គមយើងទៅជាសង្គមដែលមានសុជីវធម៌កន្លងធម៌ឡើងវិញមកបានខ្ញុំបានមានអញ្ចឹងហើយពងសាវតាខ្មែរនោះក៏បានបញ្ជាក់ទៀតដែរថាម៉ែអើយចូលចាំជាក់ថាជាតិខេមរាធ្លាក់អាប់អោនទឹកដីខាតបង់លិចលង់សិលធម៌ពុទ្ធសាសនាកូលបរទេសឆ្លៀនពៀនជីះជន់រឹបអស់លួចប្លន់ប្រទេសយើងគ្មានប្រណីហោហាយទៅទៀតបាត់នឹងរហូតដល់កតុយទី2ហ្នឹងបានខ្មែរអើយចូលចាំជាក់ថានឹងតាមពងសាវតាជាតិខេមរាធ្លាប់កែតកែនេះតែដែលបាត់អស់អ្នកចេះសូត្រអស់ទៅសប្តាហ៍ថ្ងៃសាលាក៏មិនឃើញមានបំរៀនមានអីចឹងតែទៅសុទ្ធតែទុកបណ្ដាំឲ្យយើងនៅក្នុងនឹងទាំងអស់យើងតាមគ្នាមើលបន្លងអាពាកបណ្ដាំតូចតូចផុសគាត់នឹងដល់អញ្ចឹងទៅកើតជីវិតវពេញតែទឹកពេញតែដីអញ្ចឹងទៅមានតែគ្នាច្រើនអី66ដណ្ដប់លានអ្នក7ដណ្ដប់ទលានអ្នកហ្នឹងហើយបើកំហឹងដាក់គ្នាម្លឹងម្លឹងវតចលាចលមិនកាប់សម្លាប់គ្នាម្ដងទៀតទេយើងគិតមើលមើលទៅមើលតែពាកសម្ដីតកោះបោះបោកំហឹងដែលនាំគ្នាបន្ទុះសរាយគ្នាទៅតឹងទៅតែកឥតហេតុឥតផលនឹងយើងសាកមើលសិននៅបដ ாய் កើតភាពបឹកបោម្ដងទៀតມັນគេស្លាប់គ្នាស្លាប់គ្នាអីដូចលោកពតទៀតទៀតទេយើងចាំបាច់តើថាកាលខ្មែរក្រហមខូខៅអីរាល់ថ្ងៃនៅតែខូខៅអញ្ចឹងដែរហ្នឹងប៉ុន្តែគ្រាន់តែថាមានច្បាប់មានអីការពារទៅវាមិនសូវគាត់ថាច្បាប់បើកសេរីផងដោយលោកពតផងចោតតែខ្មាំងសឡាប់ចោតតែខ្មាំងសឡាប់យើងរងហើយដូចគ្នាតែចោតតែក្បត់ជាតែមាត់សឡាប់ខ្ទេចខ្ទីអស់បើកុំមានច្បាប់មានអីនឹងហើយមាត់អីទេមនុស្សឆ្លោះគ្នាហើយគ្មានណាខុសទេសើចង់ត្រូវទាំងអស់គ្នាតែតែហើយមានតែត្រូវអីរឿងទាំងអស់ឡើងយើងសិតតែប្រយោជន៍ជាតិផែនដីតែមួយតែយើង
ប្រើឆន្ទៈខុសគ្នាឆ្លោះប្រកែកគ្នាទៅវាអត់ចំណេញអីទេផលប្រយោជន៍ជាតិរុងរឿងអាស្រ័យទៅបានការសាមគ្គីគ្នាប្រជាពលរដ្ឋមួយទឹកច្រើនមិនសំខាន់ទេសំខាន់ឲ្យប្រជាពលរដ្ឋចេះមានក្រមសីលធម៌សុជីវធម៌កម្លាំងសាមគ្គីហើយមានភាពចេះដឹងឲ្យច្រើនហើយលើក៏មានការបារម្ភដែរយុវជនយើងនោះក៏លះបង់ការសិក្សាក៏មានចំនួនច្រើនខ្លះចូលសិក្សាមែនប៉ុន្តែសិក្សាលំលំបានចូលសិក្សាឲ្យស៊ីជម្រៅមែនទែនទេហើយខ្លះក៏បានសិក្សាដែរប៉ុន្តែមិនបានគិតផលប្រយោជន៍ជាតិអីឡើយតែគិតផលប្រយោជន៍គ្រួសារខ្លួនជាធំជាងប្រយោជន៍រួមអញ្ចឹងទៅរហូតដល់ពេលខ្លះធ្វើឲ្យសង្គមយើងវាទៅជាបែកបាក់រ៉ាំរៃអាស្រ័យតែផ្នែកកំណត់ម្នាក់ម្នាក់ឬក៏កំតិចកំទីទូទូដែលនៅក្នុងចិត្តរៀងខ្លួននឹងសំមកយូរហើយកាលណាអត់ចេះនិយាយគ្នាចូលសន្តិភាពផងតាហាឡើងហាមឹងងែងហងហើយវាមានអីទៅស្ដាប់គ្នាបានទៀតហើយអញ្ចឹងទៅទៅចរចារោគដំណោះស្រាយណាចេញវាមានតែកំហឹងទល់កំហល់យូរយូរសល់តែខ្មោចហើយផេះទេតដើមដីឯណាតដើមដីឥឡូវតែចាំតវ៉ាយកខេត្តប្រមាណពីថៃមកវិញតយកខេត្តប្រមាណពីវៀតណាមមកវិញតយកឲ្យពីណានៅបើនៅគ្នាប៉ុណ្ណឹងអ្នកឆ្លោះគ្នាចង់តែស្លាប់គ្នាទៅទៀតហ្នឹងយកដីមកធំជាងហ្នឹងយកឲ្យពីណានៅរងហើយហ្នឹងគិតមើលយកទេយកមកឲ្យខ្មែរនៅប៉ុន្តែខ្មែររងថ្ងៃស្រឡាញ់គ្នាប្រមាណអ្នកហើយបើឃើញមុខគ្នារហូតតែជេរអញ្ចឹងនោះអឺជារងថ្ងៃមានដឹងលោកមានដឹងមិនលោកអីមានដឹងព្រះមានដឹងព្រះមានដឹងប្រែតមានដឹងមិនប្រែតមានដឹងព្រាយព្រាយទេស្អីក៏ជេរដែរមែនតែនទៅឆ្កែក៏ជេរឆ្មាក៏ជេរគោក៏ជេរមនុស្សក៏ជេរអ្នកតូចអ្នកធំមន្ត្រីរាជការក៏ជេរមន្ត្រីសង្ឃក៏ជេរជេរគ្រប់ទៅគ្នាហើយឆ្លោះគ្នាលែងស្រឡាញ់គ្នាហើយទៅយកដីឲ្យពីណានៅណាឥឡូវគិតមើលចង់ទៅយកដីកម្ពុជាក៏មកវិញចង់ទៅយកដីវៀតណាមយកដីនៃកូសាំងស៊ីនយកដីអសរិនយកដីនៃខ្មែរលឿនប្រមាណខេត20ជាងខេត្តអីក្រម20ជាងខេត្តកោះប្រមាណនឹងយកឲ្យពីណានៅបើគាត់នៅគ្នា7ទៅ10លានឆ្លោះគ្នាសឹងតែហើយគ្នាជា4ជា5បាក់ដែរនឹងបើគេចម្រាញ់មនុស្សបាននៅមិនដឹងប្រមាណបាក់ប្រមាណក្រុមទេតែទៅយកដីបណ្ណាយកឲ្យពីណានៅតែប៉ុណ្្នឹងសាមគ្គីគ្នាឲ្យតែល្អទៅភ្នំយើងនៅមានទេទលេយើងក៏នៅមានសមុទ្រក៏នៅមានថាដីក៏ប៉ុណ្្នឹងប្រឹងធ្វើឲ្យតែល្អហើយស្រែខ្លួនឯងប្រឹងធ្វើឲ្យតែល្អទៅស្អប់វៀតណាមមិនតែស្រែខ្មែរចាញ់ស្រែវៀតណាមហើយស្រែវៀតណាមស្មើធីងធ្វើល្អណាគេផ្ចិតផ្ចង់ណាដីយើងសេតា3អំពកសោះមានទៀបមានខ្ពស់មានទៀបមានខ្ពស់ពេលអត់ចេះធ្វើឲ្យស្មើនោះស្មើញុកញុកអញ្ចឹងទៅហ្នឹងហើយយើងស្អប់គេដែលពេលខ្លះយើងវាអត់បានណែមួយចំណិតណាគេទេដូចណែខាងថៃសពថ្ងៃយើងថាយើងគាត់បើជាងគេមិនតែអត់ទេរបៀបរបបគេវាគាត់បើជាងយើងបើថាចូលដល់សាលបើថាស្ងាត់គឺស្ងាត់ហ្នឹងបងយើងជួងកាស្ងាត់តែមាត់តែដៃចិច្ចទូរស័ព្ទប្រព្រឹត្តប្រព្រងអញ្ចឹងទៅរបៀបយើងចាញ់របៀបគេយើងទទួលស្គាល់ការពិតអញ្ចឹងដែរការដែលគេមានរបៀបគេក្រំដើរជាងយើងអញ្ចឹងដែរដែលយើងចេះជីក្មេងថាអត់របៀបប៉ុន្តែពេលខ្លះយើងអត់របៀបដែរហ្នឹងអញ្ចឹងមែនតែនទៅយើងទាំងអស់គ្នាហ្នឹងគឺថានៅចាញ់គេច្រើនណាស់អញ្ចឹងហើយឡើយតែខំប្រឹងឆ្លោះគ្នាបន្ថែមទៀតអាហ្នឹងអវងសារោហើយដាំក្បាលចុះក្រោមហើយជើងឡើងលើដែរមិនទេរឿងភាពរីក
ចម្រើនរុងរឿងថាគ្រួសារនឹងរុងរឿងតែបានសែនសានតែបានគឺថាគ្រួសារមានសុភមង្គលសិនបើចង់កិត្តិការងារធំវាបានសម្រេចរាល់ថ្ងៃមានសុភមង្គលសិនទៅតែប្រទេសជាតិមិនតាន់មានសុភមង្គលផងនៅតែឆ្លោះប្រកែកគ្នាអត់ដឹងទិសដឹងតំបន់ទេអាហ្នឹងដូចមនុស្សស្រឡាញ់ប្តីអញ្ចឹងណាហើយប្រចាំប្តីខុសរឿងអញ្ចឹងយើងសំងៃអញ្ចឹងស្រឡាញ់ជាតិប៉ុន្តែប្រចាំប្រទេសជាតិខុសរឿងអញ្ចឹងហួងហែងប្រទេសជាតិខុសរឿងដោយតែជួងកាលប្តីទៅណែធ្វើការគាត់ថាតាមផ្លូវឡានបែកកង់អញ្ចឹងទៅមកផ្ទះមិនទាន់អញ្ចឹងទៅពីណាចិត្តផ្ទះទៅខ្សឹបទៅណោះអញ្ចឹងប្តីហែងដប់ស្រីនោះក៏មកផ្ទះអញ្ចឹងប្តីមកវិញបែកកង់ឡានហើយតើមកតាមមកដល់ផ្ទះយកប្រពន្ធតាន់សួរផងមកដល់បើតាធៀបផ្ទះពីកភ្លៀងបាត់ហើយទៅដប់ស្រីឯណាហើយអារឿងមិនពិតសោះនោះជឿគេប្រាប់សោះជួងកាលគេប្រាប់ចង់ឲ្យយើងបែកបាក់ជួងកាលគេប្រាប់ព្រោះតែគេលេងសើចផងតែបានតែយើងជឿតាមបានសួរប្តីប្តីអាមួម៉ៅបែកកង់រត់តាមបានមកដល់ហើយប្រពន្ធផ្ទះពីកភ្លៀងទៀតលែងគេបង្ហើយចុងក្រោយដឹងរឿងពិតអញនិយាយលេងតែឲ្យលេងមែនតើអានឹងអញ្ចឹងយើងសោកស្ដាយស្រឡាញ់ប្រទេសជាតិដែរប៉ុន្តែជុំកើរឿងគាត់ពិតគាត់ណានាមនេះតែឆ្លោះដូចតែប្រពន្ធប្រចាំប្តីខុសរឿងអញ្ចឹងប្រពន្ធប្តីណាគ្រូបាអាចារ្យអាត្មាប្រឧបជាលោកមានបន្ទូលមកថាបើរឿងប្តីប្រពន្ធណាបើគេមកប្រាប់ថាប្រពន្ធមានប្រុសថ្មីឬថាប្រាប់ថាប្តីមានប្រពន្ធថ្មីយើងជាប្រពន្ធឬជាប្តីអ្នកស្ដាប់នឹងកុំអាជឿគេអត់ excited គេសិនតើអត់ទេប្តីខ្ញុំល្អណាស់ចេះមួយព្រោះថាកុំឲ្យគេដឹងថាយើងអត់ទុកចិត្តគ្នាមានការអីពិតមិនពិតស៊ើបឲ្យដល់ទីតាំងកុំតែដឹងទេបើគេមានផិតក្បត់មែនកុំតែតាមទាន់ទេប៉ុន្តែអាជាបឋមកុំអាលជឿគេសិនព្រោះវាមានរឿងគេថាចេះតែប្តីបងឯងមានស្រីប្តីបងឯងមានស្រីប្រពន្ធពិតតែឆ្លោះដល់តែប្តីធំបានលែងបានតែ3ខែអាអ្នកមកសិតថាប្រពន្ធតែប្តីមានស្រីហ្នឹងហើយទៅបដៅប្តីយើងនោះយកកៅល្បិចផុសគេទេហើយយើងអត់ស្គាល់ល្បិចគេចេះតែតាមតែគេចាក់ទៅចេះតែហក់លោតទៅអាហ្នឹងមែនទេមិនចំណេញទេអានឹងប៉ុណ្ណឹងដែរយោសម្ដែងសម្ដាលមួយបងប្អូនហើយបានគ្នាល្មមស្រួលហើយស្ងប់ស្ងាត់ល្អមិនសូវបច្ចេកចេញចាយពេកក៏រត់ទឹកតំបន់មិនឃើញដែរគ្នាច្រើនសំខ្លោចទេវាខ្លះនោះគ្នាល្មមទៅស្រួលកិច្ចការងារអីក៏ស្រួលដែរចាំមានប៉ុណ្ណឹងតាមផ្ញើសួរសុខទុក្ខបងប្អូនទាំងអស់ចង់ទៅចប់សូមសត្វពរជ័យសិរីមហាប្រសើរជូនដល់អស់លោកពុទ្ធបរិស័ទគុណាគុណម្ចាស់ទាំងអស់សូមបានសំប្រកបជួបប្រទេសពុទ្ធពរទាំងឡាយ4អាយុវណ្ណៈសុខៈពលៈសម្បត្តិនោះទេវតាព្រះនិព្វានទុកិតការប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដើម្បីក្លាយទៅជាបការៈតតេឡើយ